ាំប្រមុខការទូតអាមេរិកនៅមកធ្វើទស្សនកិច្ចលើកដំបូងលើទឹកដីអាស៊ីអាគ្នេយ៍និងណែនាំពីយុទ្ធសាស្ត្រ Indo-Pacific ថ្មី។រដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិក Anthony Blinken នឹងធ្វើទស្សនកិច្ចនៅលើទឹកដីឥណ្ឌូនេស៊ីនិងម៉ាឡេស៊ីហើយនឹងនិយាយនៅក្នុងវេទិកាមួយរបស់ទីក្រុង Jakarta អំពីយុទ្ធសាស្ត្រថ្មីនៃ Indo-Pacific របស់សហរដ្ឋអាមេរិក។តាមការវិភាគលោក Anthony Blinken នឹងមកធ្វើទស្សនកិច្ចនៅឥណ្ឌូនេស៊ីនិងម៉ាឡេស៊ីនៅសប្តាហ៍ក្រោយនេះខណៈដែលទឹកដីអាស៊ីអាគ្នេយ៍បានខ្លាយទៅជាអធិភាពមួយសម្រាប់ក្រុងវ៉ាស៊ីនតោនចំពីមានភាពតានតឹងជាមួយនឹងការកើនឡើងនៅអំណាចវិទីនិយមកាន់តែខ្លាំងឡើងរបស់ចិននេះបយងតាមអ្នកវិភាគបានប្រាប់សារព័ត៌មានអាស៊ីសេរីអន្តរជាតិកាលពីថ្ងៃច័ន្ទទី6ធ្នូទស្សនកិច្ចលើកដំបូងរបស់លោក Anthony Blinken នេះគឺមកកាន់ទឹកដីអាស៊ីអាគ្នេយ៍គឺវាប្រៀបបានជាកម្រិតការទូតលំដាប់ធំទី2របស់សហរដ្ឋអាមេរិកហើយគឺបន្ទាប់ពីបរិះរុងនេះបានចូលទៅទស្សនកិច្ចក្រោយពីឡើងកាន់អំណាចនៅលើទឹកដីអាស៊ីខាងកើតនៃប្រទេសជប៉ុននិងកូរ៉េខាងត្បូងហើយអំឡុងទស្សនកិច្ចរបស់លោកនៅយ៉ាកាតានឹងធ្វើឡើងនៅថ្ងៃទី13 14ធ្នូនោះលោកក៏នឹងធ្វើបឋកថាមួយអំពីយុទ្ធសាស្ត្រ Indo-Pacific ថ្មីនៅក្រុងរបស់ក្រុងវ៉ាស៊ីនតោននេះយោងតាមប្រភពក្រសួងការបរទេសរបស់ឥណ្ឌូនេស៊ីបានជម្រាបឲ្យដឹងទស្សនកិច្ចរបស់លោក Blinken នឹងជាកំណត់ព្រឹត្តិកម្មនៃអន្តរកម្មទំនាក់ទំនងដ៏ធំមួយរវាងឥណ្ឌូនេស៊ីនិងសហរដ្ឋអាមេរិកនៅក្នុងបរិបទនៃភាពជាដៃគូយុទ្ធសាស្ត្ររបៀបប្រទេសទាំងពីរនេះបយងតាមប្រសាសន៍របស់លោកនាយកប្រតិបត្តិមួយនៃកិច្ចការសហរដ្ឋអាមេរិកនិងអឺរ៉ុបនៃក្រសួងការបរទេសឥណ្ឌូនេស៊ីបានប្រាប់ក្រុមអ្នកសារព័ត៌មាននៅវិទ្យុអាស៊ីសេរីគឺលោកគីដេញូរ៉ាស្វាជាវ៉ានៅលើទឹកដីយ៉ាកាតាលោក Blinken នឹងធ្វើជជែកជាមួយនឹងលោកស្រីរដ្ឋមន្ត្រីការបរទេសរ៉ាណូម៉ាស៊ូឌីនៃវិយងតាមលោកជូរ៉ាប្រាប់ហើយពួកគេនឹងពិភាក្សានៅក្នុងបរិបទបញ្ហាយុទ្ធសាស្ត្រជាច្រើនរួមទាំងការវិនិយោគពាណិជ្ជកម្មហេដ្ឋារចនាសម្ព័ន្ធបម្រើប្រជាកសិករកិច្ចសហប្រតិបត្តិការនៅក្នុងវិស័យសុខាភិបាលទូទៅលោក Blinken ក៏មានផែនការនៅក្នុងការធ្វើបឋកថានៅឯវេទិកាមួយដែលគេស្គាល់ថាវេទិកាលទ្ធិប្រជាធិបតេយ្យក្រុងបាលីដែលធ្វើឡើងនៅថ្ងៃទី9ធ្នូតាមរយៈប្រព័ន្ធអនឡាញផងដែរដែលនេះគឺជាសន្និសីទចាំឆ្នាំបង្កើតឡើងតាំងពីឆ្នាំ2008នៅក្នុងទឹកដីមួយនេះដើម្បីជំរុញឲ្យស្ថាប័នប្រជាធិបតេយ្យមានការកើនឡើងនៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកក៏ប៉ុន្តែគេបំទាន់ដឹងនៅឡើយថាលោកប្រមុខការទូតសហរដ្ឋអាមេរិកនេះនឹងជួបជាមួយនឹងលោកប្រធានាធិបតីជូកូវីដូដូដែរឬយ៉ាងណានោះទេលោក Blinken ក៏នឹងចូលរួមនៅក្នុងវេទិកាមួយនោះខណៈដែរប្រធានរបស់លោកគឺលោកប្រធានាធិបតីជូបៃដិននឹងធ្វើការជួបប្រជុំទ្រង់ទ្រាយធំនៅបណ្ដាប្រទេសជាច្រើនរួមគ្នាក្នុងវេទិកាអនឡាញមួយនៅថ្ងៃទី9ថ្ងៃទី10នេះដែលគេស្គាល់ថាកិច្ចប្រជុំកម្ពុជាស្ដីអំពីប្រជាធិបតេយ្យបន្ទាប់ពីយ៉ាកាតាលោក Blinken ក៏ត្រូវបានគេដឹងថានឹងធ្វើទស្សនកិច្ចនៅលើទឹកដីកូឡាឡាំពួរនេះបើយោងតាមជូរ៉ាដដែដែលបាននិយាយដោយពំទានអាចលំអិតព័ត៌មាននោះទេតាមប្រភព Reuters ស្រង់ពីប្រភពអនាមកមួយចំនួនបានដឹងថាកិច្ចទស្សនកិច្ចម៉ាឡេស៊ីគឺគ្រោងទុកធ្វើថ្ងៃបន្ទាប់គ្នាជាមួយនឹងឥណ្ឌូនេស៊ីគឺថ្ងៃទី14និងថ្ងៃទី15លោក Blinken ក៏នឹងធ្វើទស្សនកិច្ចទៅលើទឹកដីនៃប្រទេសថៃផងដែរនេះបើយោងតាមសេចក្តីរាយការណ៍ចុងក្រោយដោយសារព័ត៌មានខ្យូដូរបស់ជប៉ុនហើយវាគឺជាទស្សនកិច្ចដ៏មានសក្តានុពលមួយមកកាន់បាងកកបន្ទាប់ពីម៉ាឡេស៊ីរដ្ឋបាលរបស់លោក Biden គឺហាក់ដូចជាបង្កើននៅកម្រិតចំណងតាក់ទងនឹងជាមួយនឹងបណ្ដាប្រទេសនៅអាស៊ីអាគ្នេយ៍នេះរយៈពេលចុងក្រោយនេះទស្សនកិច្ចរបស់លោក Blinken ធ្វើឡើងបន្ទាប់ពី2សប្ដាហ៍ប៉ុណ្ណោះដែលឧបការី Daniel Crittenbrink បានមកធ្វើទស្សនកិច្ចនៅ Jakarta ដែលជាទស្សនកិច្ចមួយនៅក្នុងចំណោមប្រទេស4នៅក្នុងតំបន់មួយនេះដែលលោកបានធ្វើទស្សនកិច្ចបន្ទាប់ពីលោកស្រីអនុប្រធានាធិបតី Kamala Harris លោករដ្ឋមន្ត្រីការពារជាតិ Lloyd Austin និងទីប្រឹក្សាក្រសួងការបរទេសសហរដ្ឋអាមេរិក Derek Chollet ព័ត៌មានសារការជាមួយនឹងអាស៊ីសេរីបណ្ដាញយូបានតាក់ទងទៅកាន់ឋានទូតសហរដ្ឋអាមេរិកនៅយ៉ាកាតាសម្រាប់ព័ត៌មានលម្អិតអំពីទស្សនកិច្ចរបស់លោក Blinken ក៏ប៉ុន្តែមិនទាន់ទទួលបានការឆ្លើយតបនៅឡើយនៅពេលនេះនោះទេនៅក្នុងអំឡុងទស្សនកិច្ចនៅលើទឹកដីឥណ្ឌូនេស៊ីលោក Blinken ក៏នឹងធ្វើនៅការនិយាយសន្ទរកថាអំពីគោលនយោបាយមួយដែលគេដឹងថាគឺជាគោលនយោបាយសហរដ្ឋអាមេរិកនៅលើទឹកដីឥណ្ឌូ Pacific ដែលលោកពិភាក្សាអំពីបញ្ហាជាច្រើននៃទំនាក់ទំនងកិច្ចសហប្រតិបត្តិការសហរដ្ឋអាមេរិកនិងឥណ្ឌូនេស៊ីហើយលោក Blinken បានពិពណ៌នារួចជាមុនហើយថាវានឹងជាយុទ្ធសាស្ត្រឥណ្ឌូ Pacific ដ៏មានទ្រង់ទ្រាយធំហើយថ្មីតែម្ដងដែលគេពុំទាន់អាចដឹងថាវាគឺជាការថ្មីសុទ្ធសាធឬក៏បន្តកែច្នៃអំពីយុទ្ធសាស្ត្រ Indo-Pacific របស់រដ្ឋបាលរបស់លោក Donald Trump នោះទេក៏តែលោក Blinken មើលឃើញថាយុទ្ធសាស្ត្រ Indo-Pacific សហរដ្ឋអាមេរិកគឺហាក់ដូចជាមានភាពពាក់ព័ន្ធជាច្រើនជាមួយនឹងទស្សនៈរបស់អាស៊ានស្ដីពី Indo-Pacific ផងដែរយុទ្ធសាស្ត្រសហរដ្ឋអាមេរិកគឺនៅតែផ្អែកទៅលើភាពមួយដែលគេហៅថា
តំបន់មួយដែលមានភាពរឹងមាំមានអន្តរកម្មមានភាពចំហសេរីយុទ្ធសាស្ត្រចែករំលែករួមគ្នានិងសន្តិសុខលោកលីនខែនបានលើកឡើងនេះយ៉ាងដូចនេះកាលពីខែកញ្ញារួចទៅហើយហើយថាទស្សនវិស័យរបស់អាស៊ានគឺវាមានភាពស្រដៀងគ្នាជាមួយនឹងយើងដែលវាជាហេតុធ្វើឲ្យយើងធ្វើការឆ្លោះបញ្ចាំងពីសារៈសំខាន់របស់អាស៊ីអាគ្នេយ៍មកកាន់តំបន់ Indo-Pacific ដែលដើរតួនាទីនៅក្នុងការប្រាជ្ញាជាសម្រាប់អនាគតតំបន់មួយនេះតាមស្ថានវិស័យរបស់អាស៊ានអំពី Indo-Pacific គឺនិយាយថាបណ្ដាប្រទេសទាំងអស់ត្រូវទៅលើកម្ពុជាសេរីភាពសន្តិសុខស្ថិរភាពនិងវិបលភាពនៅក្នុងតំបន់ឆ្លងតាមរយៈការដោះស្រាយចំនួនដោយសន្តិវិធីហើយនឹងលើកកម្ពស់នីតិរដ្ឋនិងការបដិសេធចំពោះការប្រើប្រាស់កម្លាំងគំរាមកំហែងណាមួយបើទោះបីជាមានការព្រមព្រៀងដោយពាក្យសម្ដីរបស់ចិនជាមួយនឹងអាស៊ានក៏ដោយក្តីក៏អាស៊ីអាគ្នេយ៍បានក្លាយទៅជាទីតាំងដ៏ខ្លាំងមួយនៃភូមិសាស្ត្រនយោបាយសកលខណៈដែលក្រុងប៉េកាំងគឺត្រូវបានគេមើលឃើញថាពង្រីកសកម្មភាពយោធានិងក៏ពង្រីកការអះអាងនៅទឹកដីរបស់ខ្លួននៅសមុទ្រចិនខាងត្បូងហើយចិនបានអះអាងសិទ្ធិប្រវត្តិសាស្ត្ររបស់ខ្លួនមាននៅលើទឹកដីនោះដល់ 90% ដោយធ្វើតាមការកំណត់ព្រំដែនយ៉ាងពិបាករបស់ខ្លួននៃគំនូស9ឆ្នោតប្រទេសមួយចំនួនដូចជាប្រ៊ុយណេម៉ាឡេស៊ីហ្វីលីពីនវៀតណាមបានអះអាងថាពួកគេក៏មានដែនទឹកនៅទីនោះដែរពួកគេសុទ្ធតែជាសមាជិករបស់សមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ក្រុងប៉េកាំងគឺជាមហាអំណាចហិរញ្ញវត្ថុមួយដែលមានឥទ្ធិពលទៅលើបណ្ដាប្រទេសជាច្រើនហើយអ្នកវិភាគនិយាយថាព្រោះតែហេតុបែបនេះហើយចិនបានជាហ៊ាននៅក្នុងការចូលទឹកដីនិងដែនអាកាសរបស់ប្រទេសជាតិនានាផងដែរទស្សនកិច្ចរបស់លោកលីនខែនមកកាន់ទឹកដីអាស៊ីអាគ្នេយ៍គឺមិនត្រឹមត្រូវបានគេមើលឃើញថាជាការប្រកួតប្រជែងរវាងសហរដ្ឋអាមេរិកនិងចិននោះទេប៉ុន្តែវាស្ថិតនៅក្នុងបរិបទនៃការតបជួបថ្មីជាមួយនឹងក្នុងតំបន់មួយនេះកិច្ចការអន្តរជាតិនៃសាកលវិទ្យាល័យជាតិអូស្ត្រាលី Hunter Marston លោកបានពិពណ៌នាប្រាប់វិស័យសេរីទៀតថាក្រុងវ៉ាស៊ីនតោនបានកំពុងចាប់ផ្ដើមមើលឃើញថាប្រទេសតូចៗក៏វាសំខាន់ដែរហើយសំខាន់នៅក្រោមហេតុផលផ្សេងផ្សេងគ្នារួមទាំងវិស័យពាណិជ្ជកម្មទំនាក់ទំនងប្រជាជាតិហើយនឹងការពិចារណាអំពីភាពពាក់ព័ន្ធនៅក្នុងតំបន់នេះជាមួយនឹងអនាគតតទៅមុខរបស់សហរដ្ឋអាមេរិកនិងឥទ្ធិពលរបស់សហរដ្ឋអាមេរិកមូហាម៉ាត់អារុសដែលជាសាស្ត្រាចារ្យទំនាក់ទំនងអន្តរជាតិនៃសាកលវិទ្យាល័យឥណ្ឌូនេស៊ីបានស្វាគមន៍ចំពោះទស្សនកិច្ចរបស់លោកលីនខែនមកលើវិស័យពាណិជ្ជកម្មវិនិយោគនិងហេដ្ឋារចនាសម្ព័ន្ធដែលជាគំនិតវិជ្ជមានរបស់ប្រទេសមួយនេះពីព្រោះវាបង្ហាញថារដ្ឋាភិបាលរបស់សហរដ្ឋអាមេរិកនិងសហរដ្ឋអាមេរិកធ្វើការជាមួយតំបន់នេះដើម្បីតបភ្ជាប់ការអភិវឌ្ឍវិបលការអភិវឌ្ឍសន្តិសុខនិងវិបលភាពលោកក៏សង្ឃឹមថាតំបន់អាស៊ានអាចទទួលបានប្រយោជន៍អំពីការប្រកួតប្រជែងក៏ប៉ុន្តែការប្រកួតប្រជែងបែបសុខុមាលភាពដោយមិនធ្វើឲ្យមានផលប៉ះពាល់ខ្លាំងទេរវាងចិននិងសហរដ្ឋអាមេរិកហើយយើងអាចនិយាយអំពីការប្រកួតប្រជែងបែបការវិនិយោគនិងហេដ្ឋារចនាសម្ព័ន្ធទៅក្នុងអំឡុងពេលដែល Christian Brick កាលពីសប្តាហ៍មុននេះបានមកធ្វើទស្សនកិច្ចនៅលើទឹកដីអាស៊ីអាគ្នេយ៍លោកបានប្រាប់សារព័ត៌មានមួយដែលជាភ្នាក់ងាររបស់អាស៊ីសេរីថាក៏អាចនឹងមានការអញ្ជើញដល់វិសេសវសានៃទស្សនកិច្ចកំពូលមួយរបស់ប្រជាជាតិអាស៊ីអាគ្នេយ៍ទៅកាន់ទឹកដីសហរដ្ឋអាមេរិកផងដែរនេះហើយប្រភពនោះបានបន្តលើកឡើងដោយ Kyodo និងសារព័ត៌មានវៀតណាមដែលថាក្រុងវ៉ាស៊ីនតោនមានសំណើចង់ឲ្យមានកិច្ចប្រជុំកំពូលសហរដ្ឋអាមេរិកនិងអាស៊ាននៅលើទឹកដីសហរដ្ឋអាមេរិកម្ដងនៅខែក្រោយនេះបែបនេះក្តៅក្តីបណ្ណាយូបានព្យាយាមតាក់ទងទៅកាន់ក្រសួងការប្រទេសរបស់សហរដ្ឋអាមេរិកកាលពីថ្ងៃទី3ធ្នូហើយដើម្បីស្វែងរកការពិតក៏ប៉ុន្តែអ្នកនាំពាក្យបាននិយាយថាពុំទាន់មានផែនការក្នុងការធ្វើដំណើរឬក៏ប្រកាសពេលណានោះទេនៅក្នុងពេលនេះយ៉ាងណាមិញបើសិនជាមានកិច្ចប្រជុំកម្ពុជាតាមការស្នើសុំមែននោះវាគឺជាជំនួបផ្ទាល់រវាងលោក Biden ជាមួយនឹងបណ្ដាមេដឹកនាំអាស៊ានចាប់តាំងពីលោកឡើងកាន់អំណាចនៅខែមករាមកដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់ៗបទវិភាគគន្លឹះគន្លឹះព្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ 7 Info